សួស្តីបងប្អូនថ្នាក់ទី12បាទលោកគ្រូមានលំហាត់មួយបាទលំហាត់នេះគឺតាក់ទងជាមួយនឹងអង្គទីក្រាលហើយដើម្បីបាទមើលការបកស្រាយលំហាត់នេះបងប្អូនអាចចូលទៅកាន់បាទឆាណែលរបស់លោកគ្រូដែលមានឈ្មោះបាទអញ្ចឹងណាបងប្អូនវាយឈ្មោះបាទតកូលឈ្មោះគ្រូមកបាទឥឡូវយើងមានបាទលំហាត់មួយបាទលំហាត់នេះគឺវាល្មមដែរបាទអាចថាធំចំពោះយើងអត់ធ្លាប់ឃើញហើយបាទលំហាត់តូចចំពោះយើងធ្លាប់ឃើញព្រោះនេះវាមានបាទអថេមានន័យថាចំនួនថេអាល់ហ្វាបេតាបាទអញ្ចឹងយើងចាប់ផ្ដើមគណនាអង្គទីក្រាលពី0ទៅផៃលើ2បាទនៃស៊ីន 2x លើអាល់ហ្វាកូសក្រេ x បូកជាមួយនឹងបេតាស៊ីនបាទក្រេ x dx បាទកន្លែងនេះគឺអាល់ហ្វាបេតាជារបស់ a បាទឥឡូវយើងមើលដំណោះស្រាយទាំងអស់គ្នាបាទអញ្ចឹងដំបូងគឺលោកគ្រូតាងបាទកន្លែងនេះយើងប្រើអថេជំនួសបាទលោកគ្រូតាងភាគយកវាគឺបាទភាគបែងវាគឺអុយស្មើនឹងអាល់ហ្វាកូសក្រេ x បូកបេតាស៊ីនក្រេ x បាទនៅពេលដែលយើងតាងគឺយើងត្រូវរកគេរក d d អុយបាទអញ្ចឹង d អុយយើងគឺយើង d នេះមកបាទដោយសារអាល់ហ្វាជាចំនួនថេអញ្ចឹងអាល់ហ្វាយើងគឺនៅដដែលអត់មានអីប្រែប្រួលទេប៉ុន្តែនៅពេលដែលបងប្អូន d cos ក្រេបាទគឺយើងបាន cos ស្វ័យគុណ2.1នៅសល់ cos បាទ cos ព្រីមបាទ cos ព្រីមវាទៅជាដកអីគេដក sin បាទអញ្ចឹងយើងបានប្រប៉ុណ្ណឹងដូចគ្នាដែរ beta beta គឺនៅដដែលប៉ុន្តែនៅពេលដែល d derivative sin ក្រេបាទគឺយើងបាន2 sin x cos x បន្ទាប់មកគឺយើងមានរូបមន្តមួយគឺនៅពេលដែលយើងមាន2បាទ sin x បាទ cos x បងអាចសរសេរថាបាទ sin បាទ 2x នេះរូបមន្តបាទអញ្ចឹងកន្លែងនេះអានេះគឺយើងជំនួសវាដោយបាទ sin 2x បាទអញ្ចឹងខ្ញុំបានដក alpha sin 2x បូក beta sin 2x បាទយើងទាញបាទsin 2x ជាកតាបាទអញ្ចឹងសំតោសកន្លែងនេះខ្វះបន្តិចគឺខ្វះ dx បាទអញ្ចឹងយើងបាន d អុយ beta ដក alpha sin 2x dx បាទនៅពេលដែលយើងរក dx គឺស្មើអីគេបាទ d អុយចែកឲ្យ beta កន្លែងនេះដោយសារ alpha មានសញ្ញាដកអញ្ចឹងខ្ញុំដាក់ beta មុនណា beta ដក alpha វិញបាទដោយសារបាទអង្គរកាលនេះយើងប្រើអថេជំនួសអញ្ចឹងយើងត្រូវបដូរអថេវាដែរអញ្ចឹងកន្លែងនេះបើសិនជា x ស្មើ0បាទយើងយកមកជួសកន្លែងយើងតាងនេះមក alpha cos 0 sin 0ប៉ុន្តែបងប្អូនចាំថា sin 0គឺ0អញ្ចឹងកន្លែងនេះ cos 0 1អញ្ចឹងវានៅសល់ alpha ដូចគ្នាដែរនៅពេលដែល x ស្មើនឹង pi លើ2បាទគឺយើងបានអុយបាទ alpha cos pi លើ2បូក sin pi លើ2 beta ប៉ុន្តែកន្លែងនេះយើងចាំថា cos បាទ90គឺស្មើ0អញ្ចឹងវានៅសល់ beta វិញបាទអញ្ចឹងយើងយកបាទនេះមកវិញមកបាទអង្គទីក្រាលពី0ទៅ pi លើ2 sin 2x លើ alpha cos ក្រេ x បូក beta sin ក្រេ x dx បាទអញ្ចឹងកន្លែងនេះបាទយើងជួសតាមហ្នឹងណាបាទកន្លែង0ស្មើអីគេកន្លែង pi លើ2ស្មើអីគេបាទអញ្ចឹងកន្លែងនេះ0គឺស្មើ alpha បាទនេះគឺស្មើ beta ដល់ពេល sin 2x អត់អីជួសទេប៉ុន្តែ a cos នេះគឺយើងបានអីគេគឺយើងបានអុយប៉ុន្តែ dx ស្មើអីគេ dx គឺស្មើនឹង beta ដល់ alphaបាទលើ sin 2x បាទយើងសម្រួល sin 2x ចោលបាទអញ្ចឹងយើងនៅសល់បាទអង្គទីក្រាលពី alpha ទៅ beta នៃ1លើ beta ដល់ alpha លើបាទគុណជាមួយនឹង d អុយលើអុយប៉ុន្តែបាទ1លើ beta ដល់ alpha នឹងជាចំនួនថេអញ្ចឹងយើងចេញមកក្នុងមុខបានបាទអញ្ចឹងយើងបាន1លើ beta ដល់ alpha អង្គទីក្រាលពី alpha ទៅ beta នៃ d អុយលើអុយប៉ុន្តែយើងចាំថាអង្គទីក្រាល dx លើ x វាចេញ ln x អញ្ចឹងអង្គទីក្រាល d អុយលើអុយគឺចេញ ln អុយដែរដែលកំណត់ពី alpha ទៅ beta បាទកន្លែងហ្នឹងយើងតាមរូបមន្តរបស់យើងគឺយើងបានអីគេបាទគឺ1លើ2
Bà mũi lơ bạch tá đỏ alpha bà lần bạch tá đỏ alpha vấn tay dân chăm tha lần bạch tá đỏ alpha cứ kề lần phò trái cứ mang lần phò bà lần phò đỏ cứ mang lần phò trái dân dân bán bà mũi lơ bạch tá đỏ alpha cứ mang lần bạch tá lơ alpha bạn chẳng được nè bà ăn thịt gà bằng dưỡng cứ ý mà mũi lơ pí mũi lơ bạch tá đỏ alpha mang lần bạch tá lơ alpha bằng chứng cứ chấm lại integral bằng dương cứ bập bênh năng bà ốc con chung phúc ca tu sinh à video này bà miên chung ngọt comment ai đã tổ mùi lòng hạt này bọn ai comment nó khẳng krom vinh link video này bà ốc con.